ោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីតទៅនេះសូមគោរពអញ្ជើញលោកអ្នកតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ច Smart TV Android ចំនួនថ្មីរបស់ក្រុមហ៊ុន Toshiba បានបង្ហាញរូបរាងជាផ្លិតកាហើយខណៈវាកំពុងត្រៀមខ្លួនវាយលុកដណ្ដើមចំណែកទីផ្សារផលិតផលទូរស័ព្ទឆ្លាតវៃនៅកម្ពុជាដោយពិធីដាក់តាំងបង្ហាញ Smart TV នេះធ្វើឡើងរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី14ដល់ទី15ខែតុលានៅក្នុងផ្សារទំនើប Aeon Mallលោកជេកលីតំណាងក្រុមហ៊ុន Toshiba សម្រាប់ផ្នែកទូរទស្សន៍និងជាអ្នកទទួលខុសត្រូវមុខជំនួយរបស់ទូរទស្សន៍ Toshiba ប្រចាំនៅអាស៊ីនិងអាមេរិកឡាទីនមានប្រសាសន៍ថាដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់យុវជនចំនួនថ្មី Toshiba បានបន្តការប្រឹងប្រែងដើម្បីនាំយកមកនៅផលិតផលចំនួនថ្មីក៏ដូចជាបច្ចេកវិទ្យាទំនើបមកកាន់ទីផ្សារប្រទេសកម្ពុជាដើម្បីបំរើនៅតម្រូវការរបស់ប្រជាជនកម្ពុជាលោកបន្តថាជាក់ស្ដែងគុណសម្បត្តិទូរទស្សន៍ Toshiba Android UHD TV ចំនួនថ្មីនេះគឺជាជំរើសមួយដែលយើងទាំងអស់គ្នាមានទំនុកចិត្តលើបច្ចេកវិទ្យាប្រតិបត្តិការ Android ជាមួយគុណភាពច្បាស់នៃរូបភាពនិងសំឡេងក៏ដូចជាការរចនារូបរាងដ៏ទាក់ទាញសមស្របទៅនឹងសម័យកាលស៊ីវិល័យរបស់ប្រជាជនកម្ពុជាគ្រប់រូបលោកបន្ថែមទៀតថាបន្ទាប់ពីបានផ្ដល់ជូននូវបទពិសោធន៍ថ្មីមួយជាមួយនឹងទូរទស្សន៍ Android UHD TV របស់ Toshiba ហើយនោះក្រុមហ៊ុនលោកសន្យាថានឹងនាំយកនូវបច្ចេកវិទ្យាថ្មីៗចុងក្រោយបន្ថែមទៀតដើម្បីបំរើនៅសេចក្តីត្រូវការលើផ្នែកបច្ចេកវិទ្យារបស់ប្រជាជនកម្ពុជាលោកលោកស្រីនៅនឹងកញ្ញាជាទីមេត្រីព័ត៌មានសេដ្ឋកិច្ចដែលលោកលោកស្រីទើបបានទស្សនាមិញនេះចប់តែប៉ុណ្ណេះ